កម្ពុជាទេពធីតាទាំងដល់ពីរប្រងដែលតំណាងឲ្យជំនឿសាសនារបស់ក្រិចបុរាណនៅប្រទេសក្រិចនេះសម័យបុរាណមានរឿងរ៉ាវជាច្រើនពាក់ព័ន្ធជាមួយនឹងព្រះអាទិទេពក៏ដូចជាទេពធីតាទាំងឡាយដែលជាផ្នែកដ៏សំខាន់មួយនៃជីវិតរបស់ប្រជាជនក្រិចបុរាណរឿងទាំងអស់នោះបានបញ្ចូលស្ទើរតែគ្រប់យ៉ាងដែលពាក់ព័ន្ធជាមួយនឹងពិធីសាសនានិងវប្បធម៌កាលពីមុន នៅក្នុងចំណោមអាទិទេពដ៏បីល្បីទាំងឡាយដែលប្រជាជនក្រិចបុរាណនិយមគោរពបូជាគេសង្កេតឃើញថាមានទេពធីតាចំនួន12ប្រង់ដែលប្រជាជនក្រិចនិយមរាប់អានគោរពច្រើនជាងគេតើទេពធីតាទាំង12ប្រង់នោះមានព្រះនាមអ្វីខ្លះនិងតំណាងឲ្យអ្វីខ្លះសូមអញ្ជើញទស្សនាជាបន្តដូចតទៅបុរីមេគង្លែនមុខផ្ទះស្អាតដាច់គេ ទី1ទេពធីតាអាធេណាអាធេណាជាទេពធីតាដែលត្រូវបានគេស្គាល់ថាតំណាងឲ្យប្រាជ្ញាពូកែខាងសិប្បកម្មនិងធ្វើសង្គ្រាមទេពធីតាអង្គនេះមានចិត្តកាសាហាវនៅលើសមរភូមិដែលតែងតែយកចិត្តទុកដាក់នៅក្នុងការប្រយុទ្ធដើម្បីយុត្តិធម៌និងសេចក្តីសុចរិតហើយមិនបង្ហាញកំហឹងនោះទេទេពធីតាអង្គនេះប្រសូតមកខ្លាំងជាទេពធីតាដែលពេញវ័យទាំងម្ដងហើយមានពាក់អាវក្រោះមកជាមួយ ទេពធីតាហេរ៉ាទេពធីតាអង្គនេះគឺជាទេពធីតាដែលស្អាតបំផុតហើយត្រូវបានគេស្គាល់ថាជាព្រះនៃអាពាហ៍ពិពាហ៍និងការសម្រាប់បុត្រទេពធីតាហេរ៉ាគឺជាព្រះមហេសីរបស់អាទិទេពសុតាមទេវកថាក្រិកព្រះនាងគ្រប់គ្រងផ្ទៃមេឃពីកំពូលបល្ល័ង្ករបស់ព្រះនាងដែលធ្វើអំពីមាស ទី 3 ទេពធីតាអាតេមីសអាតេមីសគឺជាទេពធីតាដែលមានកិត្តិយសបំផុតនៅក្នុងចំណោមអាទិទេពក្រិកបុរាណទ្រង់ត្រូវបានគេចាត់ទុកថាជាព្រះការពារក្មេងស្រីព្រះនាមជាភាសារ៉ូម៉ាំងរបស់ទ្រង់គឺដៃអាណាទី ទេពធីតាឌីមេធើឌីមេធើគឺជាព្រះនៃការប្រមូលផលដំណាំនិងក្រុមធនជាតិទ្រង់មានព្រះបិតាដែលមានព្រះនាមថាក្រូនូសនិងព្រះមេតាព្រះនាមថារីយាទី 5ទេពធីតាអាហ្វ្រូដៃអាហ្វ្រូដៃគឺជាទេពធីតានៃសេចក្តីស្រឡាញ់សម្រស់និងតណ្ហា ប្រជាជនរ៉ូម៉ាំងហៅព្រះនាងថាវេនុសហើយយោងទៅតាមកវីក្រិកបុរាណទេពធីតាអាហ្វ្រូដៃកើតចេញពីប្រដាប់បន្ទោពូជរបស់អាទិទេពយូរ៉ានុសបើយោងតាមលោកហូមឺដែលជាអ្នកនិពន្ធដ៏ល្បីល្បាញនៅសម័យក្រិកបុរាណព្រះនាងគឺជាបុត្រីរបស់អាទិទេពស៊ូនិងព្រះនាងឌីយ៉នទី 6ទេពធីតារីយ៉ា រីគឺជាអាទិទេពនៃភាពជាម្ដាយនិងការពពោះជារឿយៗរូបសំណាករបស់ទ្រង់ត្រូវបានគេឆ្លាក់ឡើងជាអាទិទេពដែលមានពាក់មកុដរូបពំតូចហើយមានសត្វតោនៅអមរាជបល្ល័ង្កទី 7ទេពធីតាលីតូទេពធីតាលីតូត្រូវបានគេស្គាល់ថាជាអាទិទេពនៃភាពជាម្ដាយផងដែរ ទ្រង់ជាម្ដាយរបស់ទេពធីតាអាតេមីសនិងអាទិទេពអាប៉ូឡូទី 8ទេពធីតាណេមីស៊ីសទេពធីតាណេមីស៊ីសធ្វើឲ្យមានការដាក់ទណ្ឌកម្មទៅលើមនុស្សដែលក្រអឺតក្រទោមចំពោះព្រះជាការសងសឹកព្រះនាមផ្សេងទៀតរបស់ទ្រង់មានដូចជារ៉ាមូសៀនិងអាត្រាស្ទៀទេពធីតាអង្គនេះ ក្នុងជំនឿក្រិចបុរាណគឺជាទេពធីតាដែលតំណាងឲ្យកំហឹងប៉ុន្តែគឺជាកំហឹងសុចរិតទី 9ទេពធីតាហេប៊ីព្រះនាងហេប៊ីត្រូវបានគេចាត់ទុកថាជាព្រះនៃយុវវ័យនិងជាកំពូលនៃជីវិត
ព្រះនាងគឺជាបុត្រធីតាពៅនៃអតិទេពសុនិងមហាសេយរបស់អតិទេពសុដែលមានព្រះនាមថាហេរ៉ាទីដប់ទេពធីតាហេស្ទៀហេស្ទៀគឺជាអតិទេពនៃផ្ទះនិងចង្ក្រានយោងទៅតាមប្រវត្តិវិទូព្រះនាងគឺជាបុត្រដំបូងរបស់អតិទេពក្រូនូសនិងព្រះនាងរៀ អតិទេពអង្គនេះបានធ្វើការស្បែកស្បាត់ក្នុងការរក្សាព្រហ្មចារីយ៍របស់ខ្លួនជារៀងរហូតទីដប់មួយទេពធីតាអេលីធីយ៉ាអេលីធីយ៉ាគឺជាអតិទេពក្រិកបុរាណដែលតំណាងឲ្យកំណើតនិងការឈឺចាប់ពេលផ្ដោះកំណើតព្រះនាងត្រូវបានគេដឹងថាអាចចូលទៅជួយស្ត្រីនៅក្នុងការសម្រាលកូននិងទប់ទល់ជាមួយនឹងការឈឺចាប់ ទី 12 ទេពធីតាអេរីសត្រូវបានគេចាត់ទុកថាជាអតិទេពក្រិកបុរាណដែលតំណាងឲ្យចំនួននិងការមិនចុះសម្រុងទេពធីតាអង្គនេះត្រូវបានគេជឿថាជាអ្នកបណ្ដាលឲ្យមានការបាក់បែកគ្នានិងការឈ្លោះប្រកែកគ្នាក្នុងចំណោមទេវតានិងមនុស្សលោក បុរីមេគង្គឡែនបានអភិវឌ្ឍគម្រោងធំទី 3 Mekong City ដែលមានមុខផ្ទះបែបអឺរ៉ុបចំនួន 5 ប្រភេទផ្ទះគឺ Villa King, Villa Queen, Villa Plus, Villa Concat និងផ្ទះអាជីវកម្មបង់ត្រឹម $400 ដុល្លារក្នុងមួយខែបញ្ចុះតម្លៃរហូតដល់ 12% បង់រំលោះឥតគិតការប្រាក់រហូតដល់ 24 ខែ សូមតាក់ទងមកកាន់លេខ 061 555 599 ដើម្បីសាកសួរព័ត៌មានលម្អិត បុរីមេគង្គឡែនផ្ដើមជីវិតរីករាយនិងជោគជ័យនៅទីនេះ